បាទអញ្ចឹងពូជនេះគឺឲ្យឈ្មោះថាកូរ៉ូណាសិនសូសិចបាទដែលមានកវ៉ាត់ករៀងប្រផេះហើយកតុយរៀងប្រផេះបាទហើយពូជនេះមានធំបងប្រុសបងស្រីមានធំមួយក្រងតែម្ដងហើយមេបានេះអាយុវាទៅ1ឆ្នាំឯងបាទមេបាអាយុវាទៅ1ឆ្នាំទេបងប្រុសបងស្រីឃើញពណ៌របស់វាហើយរាងរបស់វាជះតែម្ដងគឺក្រងធំកំម៉ាប់ម៉ាប់តែម្ដងបាទស្អាតណាមើលទៅដូចមន់ប្រាម៉ាអញ្ចឹងណាប៉ុន្តែគាត់អត់រោមជើងណាហើយតម្រងរបស់វាគឺខុសមន់ប្រាម៉ាតែបន្តិចទេបាទអញ្ចឹងបងប្រុសបងស្រីឃើញហើយចំណីដែលយើងផ្ដល់ឲ្យមន់គឺបែបធម្មជាតិណាយើងលាយចកយើងលាយស្មៅហើយយើងលាយចំណីផ្សំដែលយើងផលិតតាមគោលការណ៍ធម្មជាតិហ្នឹងគឺផ្ដល់ឲ្យមន់អញ្ចឹងធ្វើឲ្យមន់ហ្នឹងគឺមានសុខភាពល្អបាទមានសុខភាពល្អបាទឈ្នះជំងឺបាទអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលចង់ពង្រឹងសមត្ថភាពបាទកុំភ្លេចនៅដល់កសិដ្ឋាន400រៀនពីរបៀបដាំចំណីផលិតចំណីផ្សំចំណីផ្សំថ្នាំព្យាបាលថ្នាំគ្រប់គ្រងមាន់ធ្វើវ៉ាក់សាំងបែបធម្មជាតិវ៉ាក់សាំងបែបវិទ្យាសាស្ត្ររៀបចំប្រព័ន្ធជីវសុវត្ថិភាពរៀបចំទ្រុងរៀបចំបាទប្រព័ន្ធបញ្ចេញបញ្ចូលនៅក្នុងបាទអឺទ្រុងហើយជាពិសេសគឺបាទពង្រឹងទៅលើផ្នែកទីផ្សារហើយនិងការសហការផ្ទាល់ជាមួយកសិដ្ឋាន400អរគុណជួបគ្នានៅវីដេអូបន្តបន្តទៀតបាទនៅខាងនោះគឺខាងចុងខាងនោះគឺមន់ស្រែមានប្រភេទបាមេបាស្គួយគ្រោងក្រហមហើយនិងស្គួយគ្រោមអឺកម្មបាទអរគុណ។